ជំរាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំស្ថិតនៅបឹងកក់យើងគឺផ្សារទំនើប Eden Garden យើងផ្ទាល់តែម្ដងបងប្អូនទាំងអស់គ្នាបាទឥឡូវនេះ Cherry Cambodia បានរៀបចំការដាក់តាំងបង្ហាញរថយន្តចំនួន3 model បងប្អូនទាំងអស់គ្នាដែលជា top sell របស់ក្រុមហ៊ុនផ្ទាល់តែម្ដងតោះយើងមាន model ណាខ្លះមកមួយខ្ញុំតែនតែនបងប្អូន Tiggo 8 plug-in hybrid បងប្អូនទាំងអស់គ្នាស្អាតទំនើបទាន់សម័យមែនតែនតោះឥឡូវយើងមាន model មួយទៀតវ៉ាវ new model របស់យើងតែម្ដងបងប្អូនទាំងអស់គ្នាគឺ iCar V23 ឆ្នាំ2026បងប្អូនទាំងអស់គ្នាតោះឥឡូវយើងមកមើល top sell របស់យើងវ៉ាវសម្រាប់ top sell របស់យើងគឺ Tiggo 2 Pro Max បងប្អូនទាំងអស់គ្នាដែលមាន option ល្អតម្លៃពិសេសខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាណាដែលគាត់ចង់ដឹងតាក់ទងជាមួយនឹងព័ត៌មានលម្អិតរបស់រថយន្តបងប្អូនអាចអញ្ជើញមកដល់ទីតាំង4របស់យើងបានសំខាន់យើងមានតម្លៃ promotion ពិសេសកាន់តែពិសេសហើយយើងក៏មានថែមជូន accessory ជាច្រើនទៀតបងប្អូនទាំងអស់គ្នាមិនថាតាក់ទងជាមួយនឹង UV ការពារកម្ដៅថ្ងៃស្លាកលេខវែងក៏ដូចជាការ free ដូរប្រេងចំនួន4ដងជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនកុំភ្លេចណាកម្មវិធីរបស់យើងធ្វើពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី28ខែ12តតែម្ដងបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំជាអ្នកលក់ថ្ងៃនេះគឺរំភើបនឹងឈរចាំពុកម៉ែបងប្អូនទាំងអស់គ្នាមកសាកសួរព័ត៌មាននៅ Eden Garden ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងជាចុងក្រោយអរគុណ bye bye បងប្អូនទាំងអស់គ្នា។